โอเคจังอ่ะที1ដាក់ dasemi column ទៅគឺរួចហើយទី2យើងនៅកន្លែងនេះយើងអាចបាន declaration variable អញ្ចឹងវាមានជម្រើស2ក្នុង code គេគេឲ្យយើងដូរទៅ x ដែលថាអី x ហ្នឹងគេ declare ហើយហើយតើណាក៏ប៉ុន្តែពេលខ្លះអ្នកនរគេគិតថាអូអត់ចង់ដូរ y ទេអញ្ចឹងយើងអាចដូរ in line x នេះទៅ y វិញទៅក៏ប៉ុន្តែជាទូទៅគេយកតាម variable ដែលយើង declare គេអត់យកតាម output ដែលយើងដាក់អីអូខេអញ្ចឹងការកែ error ឬបែបហ្នឹងទី3គឺយើងផ្លេច break អូខេអញ្ចឹងតាក់ទងមួយកន្លែងនេះគឺយើងមាន if true អញ្ចឹង condition statement ដែលធ្វើនៅកន្លែងនេះអញ្ចឹងចង់បញ្ចប់នៅ if អ្នកដែលកាន់ if else ដឹងណាគឺត្រូវមានគ្នាបិទមួយអញ្ចឹងកន្លែងនេះផ្លេចគ្នាបិទនៅខាងមុខ return អញ្ចឹងយើងគ្រាន់តែថែមគ្នាបិទនៅកន្លែងនេះមកគឺជាការស្រេចអូខេចូលដល់ការងារមួយ variable វិញចឹងកន្លែងនេះគេមាន variable A variable B ហើយគេសាំ A ជាមួយនឹង B អញ្ចឹងបងប្អូនឃើញអាសាំនេះគឺអូខេហើយក៏ប៉ុន្តែ variable របស់យើងពីរនេះគេអត់ទាន់បានធ្វើការអាសាញ់តម្លៃដល់ variable X ទេ sorry variable A ច្រឡំ X អញ្ចឹងវានឹងមាន error មួយកើតឡើងឯងដែលថាអត់មានតម្លៃយកទៅបូកចូលគ្នាអញ្ចឹងយើងគ្រាន់តែថែមតម្លៃនឹងមួយមកដាក់ប៉ុន្មានក៏បានដែរអូខេអញ្ចឹងប៉ុណ្ណឹងគឺរួចរាល់โอเคចូលដល់ទី5គេដាក់ថា redeclare variable អញ្ចឹងនៅក្នុងហ្នឹងយើងមាន in នៃ x ស្មើ10 in នៃ x ស្មើ20អញ្ចឹងយើងមានអូខេ variable 2បាត់ហើយអញ្ចឹងយើងធ្វើម៉េចអូខេបើទាំងអស់គ្នាលុបមួយចោលក៏បានឬក៏អត់ចាំបាច់លុបក៏បានដែរដោយសារវាមិនមែនជា constant ទេវាជា variable អញ្ចឹងយើងលុបតា in នេះចោលមកអញ្ចឹងយើងអាសាញតម្លៃលើកទី1ឲ្យ x ស្មើនឹង10តម្លៃលើកទី2ឲ្យ x ស្មើនឹង20អញ្ចឹង x វានឹងចេញតម្លៃ20ហើយតើណាក៏ប៉ុន្តែនៅពេលដែលយើង declare វា2ដងអញ្ចឹងមានន័យថា variable name នឹងវា duplicate គ្នាអញ្ចឹងវាអត់ឲ្យទេអូខេក៏ប៉ុន្តែបើសិនក្នុងលក្ខខណ្ឌនេះបាននេះលក្ខខណ្ឌនេះយើងអាសាញតម្លៃឲ្យវាលើកទី2តើណាអូខេអញ្ចឹងគេសម្រាប់ចិត្តលុបចោលឡាទី1អូខេចូលដល់អីសំផតទី6អូខេអញ្ចឹងគេដាក់ std cr នៅកន្លែងនេះអញ្ចឹងត្រូវចាំថា variable y នេះត្រូវ declaration សិនត្រូវតែអាសាញតម្លៃឲ្យវាសិនទើបយើងយកវាយកមកប្រើ variable ហ្នឹងអត់ទាន់មានប្រកាសអត់ទាន់មានប្រកាសអត់ទាន់មានបោះតម្លៃឲ្យផងយកវាមកប្រើអញ្ចឹងវាអត់មានអីទេអញ្ចឹង error កើតឡើងនៅកន្លែងហ្នឹងអូខេអញ្ចឹងគេឆ្លាត់កូដមកយកកូននឹងដាក់ខាងក្រោមវិញទៅគឺអូខេមួយទៀត modify constant អញ្ចឹងនៅកន្លែងនេះគេមាន constant x ស្មើនឹង10ហើយគេអូខេគេអាសាញតម្លៃឲ្យវាស្មើ20ទៀតអញ្ចឹងបើតាមទ្រឹស្ដីបើ constant អូខេអត់អាចអាសាញតម្លៃថ្មីឲ្យបានទេតម្លៃ10គឺ10ហើយអញ្ចឹងលុប x នឹងចោលអូខេអញ្ចឹងបាត់ x ទៅគឺលែង error ហើយទី8តាក់ទងជាមួយនឹង constant pointer អូខេទៅជា nan constant variable អញ្ចឹងកន្លែងនេះគេមានតាក់ទងជាមួយនឹង in a in b ហើយគេមាន in នៃផ្កាយអញ្ចឹង in នៃផ្កាយនេះមានន័យថាជា constant pointer តើណាអូខេអញ្ចឹងវាមានកន្លែងនេះបញ្ជាក់ថា constant ទៀតអញ្ចឹងវាជាន់គ្នាដល់ទៅ2មាន pointer ផងមាន instant ផងអញ្ចឹងយើងធ្វើម៉េចកន្លែងហ្នឹងលុបconstant ចោល1អូខេអញ្ចឹងយើងប្រកាសតែ in ផ្កាយមកដែលវាជាអូខេ constant ptr ស្មើជាមួយនឹង na ហើយយើងអាច output ផ្កាយ ptr នឹងបានហើយអូខេមួយទៀតគឺតាក់ទងជាមួយនឹង constant ប្រើនៅក្នុង parameter អញ្ចឹងមួយនេះគឺជាអីបងប្អូនអញ្ចឹងមួយនេះវាគឺជាអូខេ functionincrease អូខេអញ្ចឹងក្នុងហ្នឹងគឺមាន parameter ចំនួន1គឺ x ហើយដើរតួជា constant ទៀតអញ្ចឹងមានន័យថាតម្លៃវាអត់ប្រែប្រួលទេអញ្ចឹងខាងក្រោយទៀតគេឲ្យវាកើនបាន1ហើយគេធ្វើការ C out តម្លៃនឹងចេញមកអូខេអញ្ចឹងនៅកន្លែងនេះអូខេគេធ្វើការអាសាញតម្លៃដែលឲ្យ parameter x ហ្នឹងស្មើនឹង5ហើយគេ call ហៅតកតងជាមួយនឹង increment អញ្ចឹងកន្លែងនេះ error នៅកន្លែងណាដែលត្រូវកែx បូកបូកអូខេ
ទី9គ្នាយើងតែកាន់លេខរៀងទី9ដោះស្រាយមេឃលេខ1លុបពាក្យ constant ចោលសួរថាហេតុអី constant នៅកន្លែងនេះគឺត្រូវអូខេ default value ឲ្យវា1អញ្ចឹងទៅពេលដែលយើងដាក់ constant ហើយយើងអត់បោះតម្លៃឲ្យវា default នៅនឹងទេហើយឲ្យវាចាប់តម្លៃពីខាងក្រៅទៅគឺ error ហើយអញ្ចឹងយើងធ្វើការលុប constant នេះចោលអូខេអញ្ចឹងតែប៉ុណ្្នឹងទៅគឺកូដនឹង run ទៅដែរហើយលេខ10អូខេគេធ្វើការងារជាមួយនឹង high of integer នៃ literal អញ្ចឹងគេមានអី unsigned នៃ int x ស្មើនឹង -10 អញ្ចឹងគេ assign តម្លៃ negative ទៅឲ្យ literal ហ្នឹងហើយបន្តមកទៀតគេធ្វើការ output អញ្ចឹងកន្លែងនេះបើនិយាយពី syntax អត់ error ទេប៉ុន្តែ error ជាមួយនឹង literal អូខេអញ្ចឹងដល់ពេលគេកែវិញគេរក្សា -10 ដដែលក៏ប៉ុន្តែគេដក unassigned ចេញតើណាអូខេដោយសារអីកន្លែងនេះគេចង់ assign តម្លៃ negative literal នឹងទៅកាន់ unassigned integer អញ្ចឹងយើងអត់ចាំបាច់ប្រើ unassigned ទេអូខេអញ្ចឹងគ្នាយើងគាត់ដកតម្លៃ10ចេញដក10ចេញអញ្ចឹងវាទៅជា positive វិញហើយអូខេ11គេ missing character ហើយនឹង string literal អញ្ចឹងនៅពេលដែលយើងប្រើ literal char គឺយើងត្រូវប្រើ single quoteបើប្រើពាក្យថា string យើងត្រូវប្រើ double quote អញ្ចឹងនៅទុកតែប៉ុណ្្នឹងទៅបានទេដូចគ្នាយើងនិយាយមុនហ្នឹងអញ្ចឹងថាឆាប្រើ1 string ប្រើ2ត្រង់ហ្នឹងណាអូខេអាថ្មីកណ្ដោហ្នឹងអញ្ចឹងដូរតែ double ទៅ single ទៅគឺអូខេមួយទៀតតាក់ទងមួយ float point អញ្ចឹង float point គឺគេមាន double នៃអូខេ2ស្មើជាមួយ 3.14.159 ទៀតចានេះ easy មែនទែនដោយសារអីគឺវាលើចំនួនទស្សនវិជ្ជាឡើងនេះតបីក្នុងកណ្ដិតវិទ្យាយើងធម្មតាក៏អត់ត្រូវដែរតែមានទស្សនវិជ្ជា2ដងទេត្រូវអត់មានតែកាត់ខ្ទង់អូខេចឹងកាត់ខ្ទង់គេហៅ format គេមិនមែនហៅជា literal ទេអូខេលេខ13ជាមួយនឹង incorrect assignment operator ចឹងតាក់ទងមួយ assignment operator ពេលដែលយើងធ្វើ comparison គឺមានសញ្ញាស្មើ2បើយើងដាក់សញ្ញាស្មើមួយបែបនេះគឺស្ថិតនៅក្នុងការ assign តម្លៃទៅឲ្យ variable មួយអូខេអញ្ចឹងបើប្រើ comparison ត្រូវចាំមាន2អូខេមួយទៀតតាក់ទងជាមួយនឹង divide by 0អញ្ចឹងមានន័យថាយើងចែកវាជាមួយនឹង0អញ្ចឹងសួរថាអាចចែកបានអត់អត់ទេមួយចំនួនចែកនឹង0ស្មើមិនស្មើមិនគ្នាយើងមួយចំនួនចែកនឹង0ស្មើមិនយ៉ាចែកអត់កើតទេ0ចែកឲ្យមួយចំនួនបានស្មើនឹង0យ៉ាផ្លេចហ៎អូខេអញ្ចឹងនៅកន្លែងនេះអូខេគឺគេដាក់លក្ខខណ្ឌបើសិនជា B នឹងអត់ស្មើ0ទេអូខេអញ្ចឹងបានអាចចែកបានក៏ប៉ុន្តែ B នឹងស្មើ0គឺចែកអត់បានទេអញ្ចឹងបើសិនយើងចង់ fix វាអត់ចាំបាច់លក្ខខណ្ឌក៏បានដែរដូរតែ B នេះទៅតែ1ទៅដាក់លេខ1លេខ2ឬក៏លេខ5ហ្នឹងទៅអាចចែកបានដូចគ្នាត្រង់អូខេអញ្ចឹងដោយសារតែលោកគ្រូបានបញ្ជាក់ថាកន្លែងហ្នឹងយើងអស់គ្នាត្រូវអូខេប្រើមួយ if អញ្ចឹងបានយើងអត់បាន check ការងារហ្នឹងអូខេអញ្ចឹងអត់អីទេអញ្ចឹងគ្រាន់ចាំថាបើសិនឃើញលក្ខខណ្ឌបែបហ្នឹងគឺយើងអត់ឲ្យវាធ្វើអត់ឲ្យវាធ្វើការងារហ្នឹងទេអូខេប្រាប់វាទៅថា result គឺអត់អាចចែកបានទី15គេនិយាយអំពី misusing in increment operator អញ្ចឹងខណ្ឌមើលមកខុសបាត់ទេ increment operator គឺបូកបូកនៃ variable យើងមែនអូខេបូកសងខាងអញ្ចឹងឯងអញ្ចឹងលុបអាបូកនៅខាងចុងចេញទៅគឺអូខេអញ្ចឹងប៉ានេះមកគឺរួចទី16 logical operator misuse អញ្ចឹងការប្រើជាមួយនឹងlogical operator របស់យើងមានអីឆ្នប់ and ឆ្នប់ or អញ្ចឹងទៅអូខេអញ្ចឹងគេដាក់ថា if a ធំជាង5អញ្ចឹង a ស្មើ10ត្រូវហើយ and b តូចជាង15អញ្ចឹង b តូចជាង15ត្រូវអត់អត់ត្រូវទេព្រោះ b ស្មើ20ឬក៏ bb ស្មើនឹង20អញ្ចឹងពេលអញ្ចឹងគឺវានឹង output តែនេះមកប៉ុន្តែដោយសារតែលក្ខខណ្ឌអត់ពិតនៅកន្លែងនេះមួយអញ្ចឹងវាអត់ធ្វើការ output មកទេយើងប្រើឈ្នប់ n ត្រូវតែប៉ិតទាំង2អូខេអញ្ចឹងមើល solution មកគេអូខេ
solution bởi kì lại ní đôi chìa nơi tờ đại lắm bi tôi chừng đập hẻm chụp chừng bây xinh bi tôi chừng đập hẻm bi xma bập hỷ ok chừng cái lại ná đây kì dây ông bi mi xma logical patensis đây chìa mẹ nè mi use of logical operator chừng mình em mà bà toàn ní cứ ở dừng mi xa mùi ấy ok chừng n chừng nọp o chừng khăn khổm ní clarify logical with parenthesis ở hề phở vùng ở cho bài niệm tuần át ok mình ấy thế dương bà xin dì mình lạc khăn bài nâng dương ọt ai chết quýa trong tùm rung mà quê anh tư chân nghề dương thử có đọc quýa mùi xin ok hãy chăm vô quýa tư compare quýa mà đoạn tiệt phở dù mùi logical chẳng gặp phở logical operator cứ kê phở bài nâng ok bà này anh ấy có vi ọt output statement đi đài là sao ấy lạc khăn viết khóc bà đầy ok mùi tiết theo tôi mùi khác hợp between operator chẳng between operator mình đi thầm mệnh mình đi thá dương phở chân nọc tại mùa gì ok chẳng ca phở bởi kia lại ní cư nè cư phở chân nọc tại mùa gì ok chẳng tại sao lúc bố bán đau cô đau gọi tầng ọc nè thà bà lọc ní kia dây bị ấy bà lọc ní kia dây bị ấy chẳng thừa dương ọt đăng ca em mệnh còn bà này ở ca phở between cư kì phở bạp nè hay between ní kì phở viên phê nè nè phê đại dương phở viết cái nông và rải bỏ thôi mà đã ọt bán vô viết tôi compare được cái nông if it cho logical vĩnh đó nên mình khuyên chân học n phí nên chân học n mùi phê ná dương phở chân học n mùi phê ná dương phở chân học n phí chúc máy chạy dạy đạch tôi nói chắc là n mùi bài ní cái hai thái chia between n phí bài ní cái hai viết thái chia logical logical phở viết sử mẹ thuê ca comparison được cái nông ok nếu không tệ tôn mùi comparison operator để chỉ if L, để chỉ A chân tờ speed K, select K chân tờ to chân hoặc nìa ok, chùm này ai between ý cứ dùng phở viết sử mẹp to chân hoặc nếu không phải bỏ bởi dựng chân khóc nìa phí nặng ok chân càng nghe dùng biên phần nâng hay sắp đá khối tương hoặc nìa ai thuộc bọt phải hành ta mê riêng dân thông bà đá ok, mùi tiếp nghe đại căn tệ tôn mùi program paradise thử check lang quỳnh thả ai hở việc ban nữ generator sort code ban nữ box sort code chỗ trên generator chia flow chart ban nữ tập ban nâng tới ban này ok chân này nâng